វិធីប្រើអនុសម្បជញ្ញៈឲ្យកំចាត់ឧបសគ្គផ្លូវចិត្តចម្លើយនៃបញ្ហានីមួយៗអាចរកឃើញចេញពីឫសគល់នៃបញ្ហានោះនៅពេលដែលប្រឈមមុខនឹងបញ្ហាលំបាកហើយរកច្រកចេញមិនឃើញវិធីដែលល្អបំផុតគឺទុកឲ្យភាពឆ្លាតវៃដែលគ្មានអានកំណត់ប្រតិបត្តិការទៅតាមផ្លូវស្ថាបនាច្នៃប្រឌិតនោះវានឹងជួយអ្នកឲ្យរកឃើញវិធីល្អប្រកបទៅដោយក្តីសុខចូលប្រកាសចិត្តថាអរិយាប័ត្រផ្លូវចិត្តបែបនេះនឹងនាំមកនៅកម្លាំងជំរុញចិត្តក្តីស្ងប់នឹងរឿងទាំងឡាយដែលអ្នកពងប្រាថ្នាវិធីជំរុះទំលាប់ចាស់បណ្ដោះទំលាប់ថ្មីយើងគឺជាសត្វលោកដែលប្រព្រឹត្តខ្លួនទៅតាមឧបនិស្ស័យដែលមានន័យថាទំលាប់ផ្សេងនោះគឺជាមុខងាររបស់អនុសម្បជញ្ញៈយើងរៀនហែលទឹករៀនជិះកង់រៀនរាំរៀនបើកឡានដោយធ្វើការហ្វឹកហាត់រឿងទាំងអស់នោះដដែលយ៉ាងយកចិត្តទុកដាក់រហូតដល់វាជ្រុតជ្រាបចូលទៅក្នុងអនុសម្បជញ្ញៈបន្ទាប់មកអ្វីទាំងអស់នោះនឹងកើតឡើងមកដោយស្វ័យប្រវត្តិដែលមានន័យថាវាគឺជាសភាពធ្នឹកដែលពេលខ្លះយើងហៅថាគឺជាធម្មជាតិទី2មានន័យថាវាគឺជាប្រតិកិរិយាឆ្លើយតបពីអនុសម្បជញ្ញៈដែលមានមកលើគំនិតនិងទង្វើរបស់យើងនេះឯងអ្នកមានសិទ្ធិនៅក្នុងការជ្រើសរើសយកទំលាប់ល្អឬក៏អាក្រក់បានតាមបំណងប្រាថ្នាបើអ្នកជាប់ជំពាក់ដដែលទៅលើគំនិតឬក៏ទង្វើអវិជ្ជមានណាមួយអស់មួយរយៈពេលនោះអ្នកក៏នឹងធ្លាក់ទៅក្រោមអំណាចនៃទំលាប់នោះឬក៏ទង្វើដដែលនោះច្បាប់នៃអនុសម្បជញ្ញៈគឺជាសភាវៈនៃការស្ថិតនៅក្រោមអំណាចនេះឯងវិធីជំរុះទំលាប់មិនល្អលោកជូននិយាយប្រាប់អ្នកនិពន្ធថាខ្ញុំញៀនស្រាឈប់មិនបានហើយក៏មិនអាចបញ្ឈប់ទំលាប់គួរឲ្យភ័យខ្លាចនេះបានដែរពេលដែលផឹកម្ដងខ្ញុំផឹកជាប់គ្នារហូតទៅដល់2អាទិត្យដដែលបទពិសោធន៍នេះកើតឡើងនៅលើបុរសអភ័ព្វនេះរហូតទៅដល់ការទៅជាទំលាប់ផឹកច្រើនបើទោះបីជាគេចេះផឹកដោយគ្មាននរណាមកបង្រៀនតែគេក៏ភ្ញាក់ខ្លួននឹកឃើញម្ដងថាគួរតែផ្លាស់ប្ដូរទំលាប់នេះចេញគេនិយាយបន្តថាខ្លួនព្យាយាមជាច្រើនដងនៅក្នុងការជំរុញទំលាប់មិនល្អនេះចោលនៅតែមិនបានសម្រេចដែលមើលទៅហាក់បីដូចជាកាន់តែព្យាយាមវាបែរជារុញច្រានរឿងអ្វីឲ្យកាន់តែអាក្រក់ថែមគេអស់សង្ឃឹមហើយគិតតែខ្លួនឯងមិនអាចប្រឆាំងជាមួយនឹងកម្លាំងជំរុញឬក៏ឥទ្ធិពលសរាដែលគ្របដណ្ដប់មកលើខ្លួនគឺគំនិតដែលថាខ្លួនមិនអាចប្រឆាំងនេះឯងដែលជាសំណើចិត្តដ៏មានឥទ្ធិពលទៅលើអនុសម្បជញ្ញៈគេបន្ថែមភាពទន់ជ្រាយរបស់ខ្លួនរហូតដល់ជីវិតធ្លាក់ចូលទៅក្នុងអន្លង់នរកអ្នកនិពន្ធបានប្រាប់ឲ្យគេបដូរសម្បជញ្ញៈនិងអនុសម្បជញ្ញៈឲ្យដើរស្របគ្នាព្រោះនៅពេលដែលចិត្តទាំងពីរដើរស្របគ្នានោះគំនិតនិងបំណងប្រាថ្នាដែលបណ្ដោះចូលទៅក្នុងអនុសម្បជញ្ញៈក៏នឹងចម្រើនលូតលាស់សម្បជញ្ញៈដែលជាផ្នែកហេតុផលបានឃើញថាបើទំលាប់ចាស់នោះនាំមកនៅទុកវិបត្តិគេគួរតែបង្កើតទំលាប់ថ្មីឲ្យអនុសម្បជញ្ញៈជាទំលាប់ល្អប្រសើរមិនថិតក្រំអំណាចនៃគ្រឿងសវឹងជាទំលាប់ដែលរំដោះខ្លួនឲ្យមានអិសរៈភាពប្រកបទៅដោយសុភមង្គលគេដឹងថាទំលាប់មិនល្អតែងតែប្រព្រឹត្តទៅដោយស្វ័យប្រវត្តិតែវាបណ្ដាលមកពីការជ្រើសរើសរបស់សម្បជញ្ញៈតែប៉ុណ្ណោះគេពិចារណាដឹងថាបើខ្លួនអាចធ្លាក់ទៅក្នុងសភាវៈអាក្រក់បានខ្លួនក៏អាចបដូរផ្លាស់សភាវៈនោះឲ្យងាកទៅរកផ្លូវល្អបានដូចគ្នាលទ្ធផលម្យ៉ាងដែលកើតឡើងគឺគេបោះបង់គំនិតដែលថាខ្លួនមិនអាចប្រឆាំងយកឈ្នះទំលាប់មិនល្អចោលទាំងឡាយក្រៅពីនោះគេបានស្វែងយល់ថាគ្មានឧបសគ្គអ្វីមករារាំងខ្លួនមិនឲ្យឈប់ផឹកស្រាក្រៅតែអំពីចិត្តខ្លួនឯងនោះឡើយគេគិតឃើញដូច្នេះហើយគេក៏ងាយស្រួលផ្លាស់ប្ដូរមិនពិបាកបង្ខំចិត្តអ្វីប៉ុន្មានដែរអំណាចនៃរូបភាពនៅក្នុងចិត្តបរិមាណនេះរកឃើញវិធីប្រតិបត្តិបានយ៉ាងត្រឹមត្រូវគេសម្រួលអរិយាបថឲ្យធូរស្រាលធ្វើចិត្តឲ្យស្ងប់មានសមាធិ
បន្ទាប់មកគេគូររូបភាពនៃក្តីប្រាថ្នានៅក្នុងចិត្តដែលដឹងថានោះគឺជាវិធីដែលងាយបំផុតដែលអនុសម្បត្តិញ្ញៈអាចផ្ដិតយកទៅទុកគេសម័យឃើញថាកូនស្រីសំដែងសេចក្តីត្រេកអរស្វាគមន៍ដោយស្ទុះមកអោបយ៉ាងកក់ក្ដៅនាងបាននិយាយថាប៉ាប៉ាកូនមានសេចក្តីសុខណាស់ដែលប៉ាត្រឡប់មកផ្ទះវិញគេផឹកស្រារហូតដល់ថ្នាក់គ្រូសាកាត់ការចោលសមាជិកគ្រប់គ្រប់គ្នានៅក្នុងក្រុមគ្រូសាមិនមើលមុខគេនោះទេជាពិសេសគឺភរិយានាងមិននិយាយរកគេឡើយគេអង្គុយធ្វើចិត្តឲ្យស្ងប់ជាបន្តបន្ទាប់និងជាប្រចាំនៅពេលណាដែលមានអារម្មណ៍រីមីគេក៏គិតទៅដល់រូបភាពកូនស្រីដែលកំពុងតែញញឹមដាក់និងរូបភាពផ្ទះដ៏សែនកក់ក្ដៅគួរឲ្យចង់រស់នៅអ្វីទាំងអស់នេះគឺជាដំណើរការដែលផ្លាស់ប្ដូរឥរិយាបថផ្លូវចិត្តរបស់គេបន្តិចម្ដងបន្តិចម្ដងរហូតដល់ការព្យាយាមមិនរៀតថយព្រោះតែគេដឹងច្បាស់ថាមិនយូរមិនឆាប់នឹងអាចបណ្ដោះទម្លាប់ថ្មីមួយចូលមកនៅក្នុងអនុសម្បត្តិញ្ញៈមិនខានអ្នកនិពន្ធពន្យល់ថាគេគួរតែប្រៀបប្រដូចសម្បត្តិញ្ញៈគឺជាកាមេរ៉ាថតរូបហើយអនុសម្បត្តិញ្ញៈប្រៀបបានដូចជាហ្វីលដែលអាចផ្ទុករូបភាពនៃការសមាសម័យទាំងអស់នោះទុកគោលដៅរបស់គេគឺផ្ដិតយករូបភាពនៅក្នុងចិត្តឲ្យគង់វង្សហ្វីលទាំងអស់នោះត្រូវលៀងនិងផ្ដិតពង្រីកនៅក្នុងទីងងឹតដូចគ្នាទៅនឹងរូបភាពនៅក្នុងចិត្តដែលត្រូវផ្ដិតនិងពង្រីកនៅក្នុងបន្ទប់ងងឹតនៃអនុសម្បត្តិញ្ញៈដូច្នោះដែរផ្ដោតការយកចិត្តទុកដាក់គេដឹងថាសម្បត្តិញ្ញៈគឺជាកាមេរ៉ាថតរូបដែលងាយស្រួលប្រើវាមិនស្មុគស្មាញមិនចេះរឹងទទឹងគេតាំងសតិយ៉ាងស្ងប់នឹករូបរូបភាពល្អល្អមានប្រយោជន៍រហូតទៅដល់រូបភាពនៅក្នុងចិត្តលេចឡើងច្បាស់បន្តិចម្ដងបន្តិចម្ដងព្រមទាំងក្រេបយករូបភាពនោះម្ដងហើយម្ដងទៀតនៅពេលណាដែលមានអ្វីមួយមកអូសទាញឲ្យនឹកចង់ផឹកស្រាសាជាថ្មីគេក៏ចាប់ផ្ដើមផ្ដោតអារម្មណ៍នៃការសមាសម័យទៅរករូបភាពគ្រួសារដែលមានសេចក្តីសុខភ្លាមភ្លាមគេទទួលជោគជ័យនៅក្នុងការផ្ដាច់ស្រាដោយសារតែវាគឺជាការជឿជាក់ទៅលើខ្លួនឯងដែលទីបំផុតគេធ្វើឲ្យក្តីសុបិនคล้ายទៅជាការពិតបានបច្ចុប្បន្ននេះបុរសម្នាក់នោះគឺជាប្រធានក្រុមហ៊ុនដែលមានដើមទុនរាប់លានដុល្លារคล้ายទៅជាមនុស្សដែលមានសុភមង្គលម្នាក់ពេលជួបរឿងមិនល្អ block និយាយថាគេធ្លាប់រកប្រាក់ចំណូលបានចំនួន200,000ដុល្លារតែ3ខែក្រោយមកអ្វីក៏ហាក់បីដូចជាងងឹតឈឹងគេតាក់ទងជាមួយនឹងអតិថិជនរហូតដល់បានណាត់ចុះកិច្ចសន្យាតែបរាជ័យទៅវិញក្នុងពេលដែល11ម៉ោងក្រោយមកគេបាននិយាយថារិះសីរបស់ខ្ញុំគឺចុះខ្លាំងណាស់ពេលពិចារណាទៅលើបញ្ហារបស់ block អ្នកនិពន្ធរកឃើញថាកាលពី3ខែមុនគេជួបជាមួយនឹងរឿងល្អកកចិត្តត្បិតខឹងនឹងតនពេតម្នាក់ជាខ្លាំងតនពេតម្នាក់នោះបានណាត់គេចុះកិច្ចសន្យាធុរកិច្ចតែបែរជាបដូរចិត្តនៅវិនិច្ឆ័យចុងក្រោយទៅអនុសម្បត្តិញ្ញៈរបស់ block ដិតជាប់និងភ័យខ្លាចក្រែងអតិថិជនដតីទៀតនឹងធ្វើដូចនេះដែរដោយសារតែមូលហេតុនេះហើយទើបគេបង្កើតរឿងអស់សង្ឃឹមភាពជាសត្រូវនិងឧបសគ្គឡើងមកគេដាក់ចិត្តឲ្យមានជំនឿថាមុខជាមានការលុបកិច្ចសន្យាចោលនៅវិនិច្ឆ័យចុងក្រោយធ្វើឲ្យចលនានៃភាពបរាជ័យចាក់គ្រឹះកាន់តែរឹងមាំឡើងរឹងមាំឡើងប្រៀបបានដូចជាសភាសិតបុរាណដែលបានពោលថាស្អប់ចំពប់លើនោះឯងក្រោយមកប្លុកឆ្វេងយល់ថាភាពមិនជាក់លាក់នៅក្នុងចិត្តរបស់គេនេះចាំបាច់ត្រូវតែផ្លាស់ប្ដូរឥរិយាបថផ្លូវចិត្តអ្វីដែលគេហៅថារិះសីចោះឬក៏សួយត្រូវបានជំរុញចោលដោយបាត់សោតដូចតទៅនេះខ្ញុំដឹងច្បាស់ថាខ្លួនខ្ញុំនៅជាមួយនឹងភាពវៃឆ្លាតគ្មានដែនកំណត់នៃអនុសម្បត្តិញ្ញៈដែលមិនស្គាល់អ្វីដែលជាឧបសគ្គការលំបាកឬក៏ភាពយឺតយ៉ាវឡើយខ្ញុំមានជីវិតរស់នៅដោយសេចក្តីសង្ឃឹមថានឹងជួបរឿងល្អល្អបំផុតហើយអំណាចខាងក្នុងមុខជាឆ្លើយតបតាមគំនិតទាំងឡាយនោះខ្ញុំដឹងថាគ្មានអ្វីត្រូវគិតព្រួយអំពីការធ្វើការរបស់អំណាចគ្មានដែនកំណត់នៃអនុសម្បត្តិញ្ញៈទេ
អ្វីដែលធ្វើឡើងដោយប្រើបញ្ញាញាណគ្មានដែនកំណត់តែងតែទទួលជោគជ័យជានិច្ចបញ្ញាញាណស្ថាបនាច្នៃប្រឌិតធ្វើឲ្យផែនការការងារនិងគោលដៅរបស់ខ្ញុំសម្រេចបានផលយ៉ាងល្អឥតខ្ចោះគោលដៅជីវិតខ្ញុំគឺការផ្ដល់សេវាកម្មដែលល្អបំផុតចំណែកឯបុគ្គលដែលជាប់ទាក់ទងនឹងខ្ញុំគេនឹងចម្រុងចម្រើនដោយអ្វីដែលខ្ញុំយកតំណែងនាំការងារទាំងឡាយរបស់ខ្ញុំសម្រេចផលពេញលេញទៅតាមព្រះបញ្ជានៃអំណាចអនុសម្បជញ្ញៈគេសូត្របាត់នេះជារៀងរាល់ព្រឹកមុនពេលដែលទៅជួបអតិថិជនហើយសូត្រសាចុះសាឡើងម្ដងហើយម្ដងទៀតមុនពេលដែលចូលទៅដេកមិនយូរប៉ុន្មានគេក៏អាចបណ្ដុះទម្លាប់ថ្មីឲ្យអនុសម្បជញ្ញៈហើយវិលទៅរកភាពជាអ្នកលក់ដែលទទួលបានជោគជ័យឡើងវិញ